Chắc nhưng cái ta vậy là bị xe thiết cứ ngày nó cứ dưỡng miền ca tăng rột dân nơi cái ta nơi cái bài nâng một sạch bằng cổ bọn nó là bấy vô Guinness Record hay chạy đón ấy ca rộp nó có vì bên ca dịu dài chẳng lan môi dùm nuôn rột dân supercar môi dùm nuôn cái chành tại hay mới cứ Guinness có cho ba cái là bà sân này ai trong thọ chập đám ở trong chập đám rộp tu ra camera này anh từ thọ rồi chụp rồi từ miền cái ấy nhưng từ mưa camera lang mình rồi bây giờ cái vì ai khóc kia tới giờ từ chơi kia máu nhưng ai miền evidence got very fair chứ ngày nó cứ ăn bàn chụp để xa dương miền cái để chơi kia chạy đòn đấy dương có kia nhóm nó nhóm tranh từ sọc kế chứ kia dương có quạt nơi vừa càng nhiều hôm vừa quạt mưa video mưa ấy vinh không mà sắp đá nó chọc tiền nó mà gọi nó mưa là hốt hết quạt search Google ấy nó hay rất tại nhẹ choរួមthì mình thì bóc lực bao nhiêu đã có và hai này chăn tẹo với con làm bay thưa nó ngoài bàn vì tại chuyện dư này là vừa cái này vừa khó đó nè chẳng có thưa mà tất hết cả bị chuột này cái sáng tên Guinness hay còn nhom mau với còn được chơi cái này hắn nhưng mưa tới và hai giờ có độ dưỡng có độ chung bánh ấy mà tới và nhom mình thưa podcast mới đài nó và là mới có độ giống chung bánh này tham nữa sao tập về đò ngày chung tỷ 7 mền Guinness ngày tí 7 là admin hút chung ngày tí 7 nó cứ Guinness email mau khang thêm mà nhóm thá này ai cho bài pro này anh cứ tầm thời mà chắc những bạn Guinness World Record tiền chẳng tới bạn dùng cái não nhưng bắt chỉ miền chỉ chui chởn chẳng mà đai rồi có trăng ao bùa tiết chẳng nhóm cái đặc cua một pin non có hay son con có hay nâng ở vậy đây dương man phước bắt chỉ miền nè chung mình dương chui dương mền chẳng nhưng có sẽ mà chặt ba cái so và langเป็นดังนั้นนะ bạn โอ้បងចូលរួមត្រេកអរបងសប្បាយចិត្តចំនួនបង bạn ជាប្រយោជន៍ធំសម្រាប់ប្រជាជាតិហើយប tại ងបាន thật bạn tại ហើយបង dương បានទៅបំពេញបុណ្យកុសលសម្រាប់ម្ដាយទៀតបងបាទ chẳng có sẽ mà chặt chẳng người ta vì chỉ biết chạy đón người ta bán còn ta chỉ cái tập cách môi đầy dương của thừa được nông trả chuột mà dương hay có chỉ experience môi lọ sẽ nhom nó về đây nhom mà đã sang con luôn hay được cụ khai mà đã có chỉ cái praticha là bọc nhom to tại lô tại tại phim này bèo lìa cho mỗi nhom nông ca bình chùa bị ធរក៏ដូចជាពីសមាធិផ្សេងហើយនឹងយល់ដឹងពីហេតុអីបានគេមានកម្មវិធីកឋិនហេតុអីវាគេមានកម្មវិធីចូលភាសាក្នុងលក្ខខណ្ឌនៃគេអញ្ចឹងយើងខ្ញុំយល់បានច្រើននៅក្នុងការបួសនេះហើយជាពិសេសបំផុតហ្នឹងគឺការផ្សាយមេត្តាធម៌ដែលការអង្គដែលយើងហៅថា forgiveness អញ្ចឹងធ្វើឲ្យយើងបានយល់ច្រើនអញ្ចឹងបងបោះកណ្ដឹងបោះ2សប្តាហ៍បងណាបាទ2សប្តាហ៍ 4-10 ថ្ងៃគត់តែម្ដងហើយថ្ងៃបោះហ្នឹងខ្ញុំមើលវីដេអូទៅឃើញគ្រួសារទឹកភ្នែកលេងកន្លងច្រើនណាបងបាទបងមានអារម្មណ៍មិនដែរពេលដែលឃើញគ្រួសារឬក៏ម៉ាក់ទឹកភ្នែកលេងកន្លងអញ្ចឹងបងមានអារម្មណ៍មិនដែរគឺទី1គឺបានថាគាត់មានការស្ញប់ស្ញែងនិងសប្បាយចិត្តនឹងគ្រប់អ្វីដែលយើងបានធ្វើចំពោះគាត់មកខ្ញុំមើលទៅហើយខ្លួនខ្ញុំផ្ទាល់ក៏គិតថាអ្វីដែលយើងធ្វើនេះក៏ស័ក្តិសមនឹងពិតជាអ្វីដែលសម្រាប់គ្រួសាររបស់យើងទាំងអស់គ្នាបើយើងនិយាយខ្លីទៅគឺជាថាបេះដូងស្រឡាញ់ទាំងអស់គ្នាបាទព្រោះទឹកភ្នែកនោះគឺទឹកភ្នែកដោយបៃតេទឹកភ្នែកដោយក្តីសប្បាយក្តីអំណរណាបងដូចបងកំពុងកើតឡើងចឹងឥឡូវហ្នឹងគឺទឹកភ្នែកដោយភាពរីករាយដែលយើងបានធ្វើបានបំពេញកាតព្វកិច្ចសម្រាប់ប្រទេសជាតិសម្រាប់ម្ដាយសម្រាប់គ្រួសារបាទបងមុននឹងបួសនឹងបន្តពីបួសហើយមានអីប្លែកខ្លះហើយបងចំពោះខ្ញុំគឺថាយើងមានភាពប្លែកច្រើនគឺនៅថាពេលដែលយើងបួសហើយគឺយើងកាន់តែធ្វើឲ្យគេថាបេះដូងរបស់យើងយល់ពីអ្វីដែលជាមេត្តាធម៌ក៏ដូចជាសច្ចធម៌អញ្ចឹងគឺយើងមានកាន់តែអានឹងកាន់តែល្អប្រសើរហើយជាពិសេសគឺពេលវេលាមួយយើងបានដឹងហើយថាប្រសិនយើងនឹងមានការងារ stress ឬមួយក៏ការងារច្រើនធម្មតាបុគ្គលណាមួយក៏តែងតែមានអញ្ចឹងការតាំងសមាធិក៏ដូចជាការបើយើងមិនបានតាំងសមាធិថាកន្លះម៉ោងឬក៏ម៉ោងចុះក៏យើងអាចថា
អង្គុយស្បឹងស្មាតឬមួយក៏ការធ្វើអី something different រយៈពេល right 5 នាទីឬមួយក៏10 នាទីក៏ បា វា ទ ជាពេលវេលាមួយអាចជួយសម្របសម្រួលនៃការគិតរបស់យើងនិងសម្របសម្រួលនៃការគ្រប់គ្រងនៅគេហៅថាគ្រប់គ្រងនៅការហៅថាភាពពេលខ្លះយើងអត់មានភាពម្ចាស់ការក៏ថាបានពេលខ្លះគេហៅថាភាពគេហៅថាភាពភាពភាពថាយើងនិយាយថា control របស់យើងក៏ថា control បាន បា បាទអញ្ចឹងគឺ ទ ពេលខ្លះ ឆេវឆាយ ឆេវឆាយ តាម អីចឹង បាទ យើងអាច control បា នឹង ទ បានច្រើនបាទខ្ញុំគិតថាការសាងព្រោះនេះគឺល្អសបម្រាប់ ង បុគ្គលម្ បន្ទាប់ នាក់ៗ ពីបួសហើយបង ទំនាក់ទំនងបងជាមួយន័យថាមេរៀនដែលខណៈពេលដែលបងបួសហ្នឹងទំនាក់ទំនងបងជាមួយគ្រួសារឬក៏ភាពជាអ្នកដឹកនាំនៅអង្គភាពរបស់បងមានអីប្រែប្រួលសម្រាប់បងហើយជួយដល់បងច្រើនទេ ខ្ញុំគិតថាអាចថាជួយក៏ថាបានក៏ប៉ុន្តែលុះត្រាតែខ្លួនយើងយកវាទៅធ្វើដែរ បា ហើយ ទ នឹងសម្ដេចសំខាន់បំផុតគឺយើងតែងតែផ្ដល់នៅគេហៅថាភាពកក់ក្ដៅជាមួយពួកគាត់និងគេហៅថាមេត្តាធម៌ ជាមួយពួកគាត់នឹងវាជាសំខាន់ បាទ ហើយវាសំខាន់បំផុតគឺគេហៅថាភាពសច្ចធម៌និងភាពស្មោះត្រង់ជាមួយនឹងភាពតម្លាភាពជូនពួកគាត់ បាទ ព្រោះអីបើសិនជាយើងប្រកែប៉ុណ្ណាក៏ដោយតែបើសិនជាយើងអត់មានភាពគេថាតម្លាភាពសម្រាប់ពួកគាត់ដែលយើងអត់បានថ្លឹងថ្លែងគ្រប់ជ្រុងគ្រប់ជ្រោយអ្នកណាក៏ដោយគឺគាត់ថាប្រហែលជាយើងមិនទុកចិត្តគាត់ឬមួយក៏យើងប្រហែលជាស្ដាប់អ្នកនេះស្ដាប់អ្នកនោះអញ្ចឹងពេលខ្លះគាត់ក៏អាចថាមានការលំបាកនៅក្នុងការងារដែរព្រោះក្នុងការងារអង្គភាពមួយមនុស្សច្រើនទទួលស្គាល់ថាយើងមានមនុស្សល្អច្រើន បាទ ក៏ប៉ុន្តែពេលខ្លះក៏យើងមិនអាចថាការគិតរបស់មនុស្សម្នាក់ៗដូចគ្នាទាំងអស់ទេជួនកាលអ្វីដែលគាត់ធ្វើមិនមានបំណងអាក្រក់ទេក៏ប៉ុន្តែជួនកាលអ្វីដែលទៅធ្វើទៅវាចេញមុខរៀងផ្សេងក៏ថាបានដែរ បាទ បាទអញ្ចឹងខ្ញុំគិតថាវាជាកត្តាសំខាន់នៅក្នុង អរគុណបង បាទ បងអនុស្សាវរីយ៍ឬក៏មេរៀនអីគេដែលបងចងចាំបំផុតពេលដែលបងនៅបួសមកដល់ថ្ងៃហ្នឹង មេផ្សាយមេត្តាធម៌ ផ្សាយមេត្តា ផ្សាយមេត្តាហ្នឹង ហើយរាល់ពេលដែលបងផ្សាយមេត្តាហើយបងមានអារម្មណ៍មិនដែរ ខ្ញុំមានអារម្មណ៍គឺស្រស់ស្រាយហើយមានអារម្មណ៍ថាល្អមែនតើនៅពេលដែលខ្ញុំសមាធិជាមួយនឹងគូខេមរាពេលដែលសមាធិហើយលោកតែងតែគេហៅថាធ្វើផ្សាយមេត្តាចុងក្រោយបន្តិច បាទ ហើយខ្ញុំស្ដាប់គាត់ទៅគឺអស្ចារ្យមែនតើពាក្យសាមញ្ញចឹងតែអស្ចារ្យលោកមានពុតបន្ទូលថាបើសិនជាមានសត្រូវឬមួយមានអ្នកណាចង់ប៉ងយាយីធ្វើបាបយើងអីយើងគឺសូមឲ្យយើងទាំងអស់គ្នាឲ្យជៀសផុតជៀសកម្មនឹងទាំងអស់គ្នាហើយឲ្យសុខសប្បាយទាំងអស់គ្នា សុខសប្បាយទាំងអស់គ្នា តែបើសិនជាយើងគិតជាមនុស្សធម្មតាណាយាយីខ្ញុំធ្វើបាបខ្ញុំសូមឲ្យទៅនេះទៅនោះ ទៅ ដែរ នេះទៅនោះណាបាទ បាទតែទៅពេលតាមធម៌ពុទ្ធនៅពេលដែលយើងផ្សាយមេត្តាលោកមានពុទ្ធបន្ទូលផ្សេង យើងដោះលែង ក៏ទៅដោះលែងវិញអញ្ចឹងមិនហ្នឹងបានយើងថាអូហ្នឹង forgiveness បាទ ទោះបីយ៉ាងណាដល់យ៉ាង forgiveness បាទលោកផ្សាយទៅអញ្ចឹង អញ្ចឹងនឹងជាមេរៀនដែលដកដាមនៅក្នុងអារម្មណ៍របស់បងណា ដករហូតមកដល់ថ្ងៃនេះដករហូតដល់មុនជាងគេហ្នឹងតែម្ដងព្រោះឲ្យទៅពេលតាំងសមាធិពេលណាគឺលោកតែងតែផ្សាយមេត្តាធម៌ចុងក្រោយហ្នឹងប្រហែលរយៈពេល1នាទី2នាទីចុងក្រោយឮពាក្យហ្នឹងរហូតអញ្ចឹងអូ ឥឡូវបងសាកបិទភ្នែកបិទភ្នែកតិចណាបងបិទភ្នែកឲ្យសម្រួលដង្ហើមឲ្យបងគិតទៅដល់ស្ថានភាពហ្នឹងហើយចាំបងប្រាប់ខ្ញុំបន្ថែមអំពីអារម្មណ៍ហ្នឹងតិចបាទចាំបងសូមដកដង្ហើមចូលវែងហើយដកដង្ហើមចេញតាមសម្រួលបងចូលគិតទៅដល់គណៈពេលដែលបងធ្វើការផ្សាយមេត្តាជាមួយព្រះអង្គខេមរាបាទអរគុណច្រើនបងបើកភ្នែកមកវិញមកបងឃើញមានគេរូបភាពហើយ បាទរូបភាពដោយសារចាំជាងគេបំផុតគឺបន្លំឡើងគឺប្រហែលជាម៉ោង5តិចតួចទៅសមាធិនៅស្រះជុំវិញនៅប្រចាត់ដីប្រកាសធាតុ បាទនៅកន្លែងប្រកាសធាតុ ប្រកាសធាតុគឺកន្លែងហ្នឹងល្អមែនតើនៅ បាទ
ជាប់មកស្រាំងព្រះអង្គខេមរាលោកគ្រូធំក៏លោកបកាយកសាងកន្លែងហ្នឹងមានកន្លែងយើងទៅអង្គុយក្បែរមកស្រះហើយតាំងសមាធិនៅហ្នឹង បាទ ហើយលោកគ្រូខេមរាតែងតែដូរកន្លែងសមាធិខ្ញុំហ្នឹងមួយកន្លែងទៅមួយកន្លែង អូ មានពេលនោះគឺលោកគ្រូខេមរាមានសមាធិនៅកន្លែងអឺកន្លែង កន្លែងពុទ្ធធំមែន ប្រពុតដែលនៅភាគច្រើនពេលទៅជួបលោកគ្រូធំហ្នឹងយើងចូលដល់កន្លែងហ្នឹង ប្រព័ន្ធតកត់នេះ សកុនសកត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 នៅលើមានកន្លែងព្រះអង្គស្អាត សមាធិនៅលើ ព្រះអង្គប្រហែលម៉ោង5 ព្រឹកទៅសមាធិជាមួយលោកគ្រូខេមរានៅក្នុងហ្នឹង អូឡើយនេះល្អណាស់ បាទឡើងល្អមែនតើព្រោះនៅក្នុងហ្នឹងគឺមានពុទ្ធច្រើនព្រះអង្គហើយក៏មានស្អីច្រើនមែនតើនៅតាមលោកគ្រូខេមរាមានប្រសាសន៍ហ្នឹងគឺច្រើនមែនតើសកុនកតនៅខាងលើហ្នឹងបាទហើយក៏មានពេលខ្លះក៏សមាធិនៅកន្លែងចិត្តកន្លែងពេលហ្នឹងគឺខ្ញុំមានកត់មួយដែរ បាទ មាននោះមានព្រះអង្គមួយដែរ បាទ បាទព្រះអង្គមួយមានក ន្លែងកត់មកកាលពេលបងស្នាក់នៅហ្នឹងកន្លែងហ្នឹងគេឲ្យឈ្មោះថាភូមិព្រះធរហើយ បាទ ភូមិព្រះធរ បាទថតអញ្ចឹងមានពេលខ្លះទៅក៏ទៅសមាធិនៅកន្លែងនោះហើយនៅចាំពេលមួយគឺពេលខ្លះទៅមួយថ្ងៃសមាធិ2 ដងមានព្រលឹមផងមានល្ងាចផង បាទ មានពេលនោះគឺសមាធិនៅពេលភ្លៀងខ្លាំង ពេលល្ងាចភ្លៀងខ្លាំងមែនតើអញ្ចឹងបើសិនជាសម័យវិញបើសិនយើងអង្គុយនៅពេលនោះបើសិនយកតាំងចិត្តនៅឲ្យស្ងប់ទេសមាធិអត់បានទេសារ គួ ភ្លៀ យ ង ក្រោមភ្លៀងហ្មង នៅក្នុងរោងហ្នឹងទេតែភ្លៀងផ្គរលាន់ បាទ ឈប់ឆាតភ្លៀងធ្លាក់មកឈូឆអញ្ចឹងតែដល់ពេលអង្គុយជាមួយលោកគ្រូខេមរានៅក្នុងអាមុងហ្នឹងដើម្បីកុំឲ្យមានសត្វមកដែរហ្នឹង បាទ មកទៀតទៅប្រហែលធ្វើឲ្យយើងដូចលេងសូវលឺសំឡេងទឹកភ្លៀងហ្នឹងសំឡេងឲ្យវិញ ទៅ ទៅ យើងផ្ដោតមកលើខ្យល់ដង្ហើមដែរ បាទអញ្ចឹងខ្ញុំគិតថានេះជាអនុស្សាវរីយ៍អស្ចារ្យជាមួយលោកគ្រូក៏ដូរ ពេលបួសទៅបងឃ្លានបាយអត់ ខ្ញុំអត់ អញ្ចឹង ព្រោះដោយសារខ្ញុំនៅជាបិសកធម្មតាចេះក៏ខ្ញុំញ៉ាំភាគច្រើនមួយថ្ងៃតែ2ពេលទេ អូអញ្ចឹង អត់អាហារពេលព្រឹកហើយថ្ងៃយប់ បាទ បាទ fasting អូហូ តែពេលគឺទៅបួសយើងពេលព្រឹកនិងពេលថ្ងៃវិញ បាទ ហើយពេលល្ងាចអត់ដំបូងលោកគ្រូធំក៏ដូចលោកគ្រូណាងឆាន់ថ្ងៃហ្នឹងសំខាន់ណាស់ឆាន់ត្រង់ហ្នឹងសំខាន់ណាស់ឆាន់ទៅច្រើនព្រោះអីទៅហើយតទៅ ហើយតទៅស្អែកទៀត ដល់ស្អែកទៀតហើយលោកក៏ភ័យដែរខ្លាចយើងអត់តបានទេដែរ បាទ ក៏ល្ងាចឡើងក៏មានប្រាថ្នាគាត់ជាគេហៅថាអ្នកនៅចាំជួយមើលថែខ្ញុំនៅពេលបួសហើយមានតកងឡានខ្ញុំម្នាក់ដែរអញ្ចឹងល្ងាចឡើងទៅក៏មានអីគេគេបង្រងអីគេ ទឹកសង្រងហ៎ បាទតែទៅយកមកដូចជាហួយអញ្ចឹង បាទ នឹងលោកឆានបាន ឆានបាន បាទហ្នឹងដោយសារហ្នឹងគឺយកកកមែនក៏តែវាជាទឹកទេអាហ្នឹង បាទបាទ បាទជួនកាលគាត់យកមក4-5ថ្ងៃដំបូងខ្លាចដែរតែជួនកាលជាឆាន់ទៅ តែទៅពេលយូរទៅអូខ្ញុំអត់អីផង បាទ ចឹងថ្ងៃក្រោយមកលែងឆាន់ហើយធម្មតាតែមួយថ្ងៃពីរថ្ងៃក៏អត់ឆាន់ដែរបាទហើយល្ងាចឡើងខ្ញុំតែពេលហ្នឹងពីច្រើនដើរសង្ក្រមនៅជុំវិញទីធ្លានហ្នឹងទៅ បាទ បាទ ហើយការស្លៀកស្បង់ស៊ីប៉ពិបាកអត់បង អូបាទ មកចេះខ្លួនឯងទៅហ្នឹង ចេះតែចងស្អាតទេ បាទបើណាចងស្អាតទៅមានប្រាថ្នាជួយពួកគេsẽរៀន បាទ បាទហើយជាពិសេសនៅពេលដែលចេញក្រៅចេញនៅក្នុងអត់អីហ្នឹងយើងអាចចងទៅយើងអាចបញ្ចេញដៃមកជាហៀងឲ្យបាន បាទ តែពេលចេញក្រៅទៅឃ្លុំ ជិតទាំងអស់ អាឃ្លុំហ្នឹងប្រមូលផងពិបាកបន្តិចបាទឃ្លុំហ្នឹងពិបាក មានបានចេញទៅក្រៅឆ្ងាយអត់កាលនៅបួសបានទៅដល់ ចេញតែលោកជុននេះចេញទៅទីមួយទៅភ្នំឧដុង្គព្រោះនៅចិត្តភ្នំឧដុង្គទាំងឡើងទៅមើលចិត្តដីនៅបី ភ្នំឧដុង្គ បាទហើយក៏មានប៉ុននៅវត្តទួតពូងអីមួយចំនួនអ្នកម៉ាក់គាត់អញ្ជើញទៅដែរ និមន្តមក មុន ទូតពូង ទៅ កាន់តែ ពូនដែរហើយក៏ទៅពុទ្ធមណ្ឌលនៅកែប បាទ បាទមុនទៅកែបបាទអញ្ចឹងមានពេលខ្លះតែអត់ច្រើនទេតែដល់ពេលហ្នឹងបត់ផ្សោតនៅការឃ្លុំ បាទ បាទ ពិបាកពេលបត់ជើងមកអីដំបូងរៀង អាហ្នឹងដូចខ្ញុំទៅអត់អីផង អត់អីទេ បាទអត់បញ្ហាបាទតែជាអនុស្សាវរីយ៍ល្អ កៅសក់នៅសក់វែងនៅពេលទៅកៅសក់ពុបមានអារម្មណ៍ថាប្លែកទេបង បាទ
បាទ អត់ចង់ទៅទៀតទេទៅថ្ងៃហ្មងចង់ទៅម្ដងទៀតអត់ទេ ដូចខ្ញុំនិយាយអត់ហ៊ានសន្យាបើសន្យាlạiខុសលោកជននេះធ្លាប់បួសដឹងទេតែសន្យាអាហ្នឹងគឺធ្វើ សន្យាត្រូវ តែបើ ធ្វើ បនិស័យមានគឺ បាទ អាចទៅពេលណាក៏ថាបានដែរ អាហ្នឹង ចឹង ពេល គឺឧ ហេ ប តុ និ និង ស្ស័យ បច្ច័យគ្រប់គ្រាន់ បាទ បាទហេតុនិងបច្ច័យគ្រប់គ្រាន់និយាយចំពេលដែលបងទៅហ្នឹងប្រៀបដូចជាយើងទៅសាព្រោះពូជណាមានន័យថា បាទ ពូជពូជនៃបុណ្យកុសលពូជនៃធម្មធាតុរបស់យើងហ្នឹងណាហើយដល់ពេលក្រោយបើយើងទៅភាសាទៀតក៏វាអត់លំបាកបានដែរយើងបានឆ្លងកាត់យើងមានពូជនៅក្នុងហ្នឹងហើយស្រាប់ហើយសំខាន់យើងមានសទ្ធាជ្រះថ្លាក្នុងការជួយសង្គមជួយពុទ្ធសាសនាទៀតពេលទៅហ្នឹងវាពេញលេញហ្មង បាទ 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 ចាំធម៌បានបាត់ពីមកទេបង អូបធរខ្ញុំរៀងយ៉ាប់បន្តិច បាទ ព្រោះអានបល័យពិបាកអានបល័យពិបាកគេមាន បាទ គេមានរបៀបគេអាន បាទ ហើយពេលនោះលោកគ្រូខេមរាក៏លោកមានពុំទូលថាមិនទៅខំប្រឹងធម៌មកនេះសំខាន់ឲ្យយល់វិញឲ្យយល់ថាអានេះមានន័យថាម៉េចពេលដែលធ្វើចេះតាមមានន័យថាម៉េចអញ្ចឹងនៅពេលដែលចំណាយពេលវេលាជួនកាល2ថ្ងៃម្ដងឬមួយក៏3ថ្ងៃម្ដងជាមួយលោកគ្រូខេមរានៅ កត់ឈើលោកគ្រូខេមរាហ្នឹងគឺភាគច្រើនគឺយើងសិក្សាទៅលើ power open mindedness mindfulness mindfulness បាទ mindfulness ក៏ដូចជាកម្លាំងចិត្តបាទក៏កម្លាំងធម៌ពលនៃចិត្តរបស់យើង ពលចិត្ត បាទធម៌ពលចិត្តឬមួយក៏អីផ្សេងហ្នឹងគឺលោកព្យាយាមបញ្យល់ទៅនឹងមិញដើម្បីអប់រំនៅការផ្លូវចិត្តរបស់យើងឲ្យបានច្រើន បាទ បាទ បងទៅបួសរយៈពេល2សប្តាហ៍ធ្លាប់តែនៅផ្ទះការងាររវល់ច្រើនដឹកនាំអង្គភាពធំអង្គយើងនិយាយភាសាសម័យថាអង្គភាពប៉ុណ្ណាណីបងណា បាទ ហើយដល់ពេលទៅបួស2សប្តាហ៍ពិបាកអត់ទេបង ខ្ញុំគិតថាទៅអត់ពិបាកដោយសារពេលហ្នឹងគឺយើងតាំងចិត្តហ្មង ហើយបាន plan ហើយអស់តែ បាទសំខាន់គឺ plan មិនយូរទេតែសំខាន់ការតាំងចិត្ត តាំងចិត្តគឺពេលហ្នឹងគឺទី1ទូរស័ព្ទគឺអត់យកមកទេយកមកតែយកលេខផ្សេងដើម្បីឲ្យមានអ៊ីនធឺណិតតែមើលក្នុងធរ អត់ពាក់ព័ន្ធនឹងនៃការងារទេ បាទនឹងគេខាងនេះទេអត់មាន Telegram ការងារអត់មានទាំងអស់ អូហូ មានហ្នឹងគីឡូទេទូរស័ព្ទទៅកងឡានឬមួយទេទូរស័ព្ទប្រសាអីចឹងទៅ បាទ បានតែបើឲ្យយកមកប្រើក្នុងការងារអត់ទេហើយគឺភាគច្រើនគឺមើលទៅតាម YouTube អីទៅតាមអឺព្រះអង្គមួយចំនួនដែលគាត់បានដាក់ការផ្សព្វផ្សាយ បាទ ការអប់រំអីនៅក្នុង YouTube អីចឹងទៅអញ្ចឹងចំពោះខ្ញុំគាត់ថាអត់ពិបាកហើយគឺដូចវាល្អវិញតែដូច computer យើង ចិត្តទេបង បាទនិយាយថា one day like shut off everything បាទ បាទយើងពេលថាយើងដាក់អាការងារយើងចោលអស់ទៅហើយយើង empty yourself ហ្មងគឺពេលហ្នឹងខ្ញុំគិតថា it's good ខ្លួនយ៉ាង បាទ ស្រាលជាងមុនទេបង បាទបើខ្ញុំបើសិនជាចាំមានពេលបើសិនជាឧទាហរណ៍បើសិនជាអាចទៅធ្វើអញ្ចឹងវិញគឺគិតថាហ្នឹងល្អព្រោះដូចយើងដូច computer ដែលយើង restart មកវិញអញ្ចឹងយ៉ា ចុះពីពាក្យពីចិត្តរបស់បងផ្ទាល់ក្នុងនាមជាមិត្តភ័ក្តិរបស់បងជា CEO ផ្សេងៗឬមួយក៏ម្ចាស់អាជីវកម្មផ្សេងៗណាបង recommend ឲ្យពួកគាត់ទៅធ្វើអញ្ចឹងអត់ បើចំពោះខ្ញុំ recommend ជាពិសេសបងណែណាបើសិនយើងចង់ធ្វើអាហ្នឹងមិនថាសម្រាប់ខ្លួនយើងគឺសម្រាប់សងគុណព្រះរស់របស់យើងទៀតណាខ្ញុំគិតថាល្អ បាទ បាទខ្ញុំគិតថាហ្នឹងគឺថាល្អមែនតើបើសិនយើងអាចធ្វើទៅបានបាទតែសំខាន់លើបនិស្ស័យកុំបខំ បាទកុំបខំ តែបើបខំយើងធ្វើអត់បានក៏វាពិបាកដែរ បាទ តែអ្វីដែលល្អការបួសក៏យើងមិនចាំបាច់លោកជំនាញធ្លាប់បួសដឹងហើយវាមិនចាំបាច់ថាត្រូវតែបួសតែរយៈពេល2សប្តាហ៍ឬមួយរយៈពេល1ខែឬមួយក៏មួយភាសាអត់ចាំបាច់ទេ បាទ ជាងយើងបួស3ថ្ងៃក៏បាន បាទ បាទ3ថ្ងៃក៏បានឬ យ៉ាង មួយ ហោច មួយ ណាស់ ស ក៏ ប្ មា តា ន ហ៍ ប ក៏ ទ បា ពិ ន សោធន៍ឲ្យបានយល់បទពិសោធន៍ខ្លួនឯងណា កាលពីទូចខ្ញុំឆ្ងល់ខ្ញុំភាគច្រើនឲ្យតែគេបួសយ៉ាងតិច2អាទិត្យខ្ញុំស្មានថាច្បាប់បួសទៅបួសម្ដង2អាទិត្យទៅលោកខេមរាក៏បញ្យល់វិញថាអូប្រពុតអត់ទៀមទាអញ្ចឹងទេសំខាន់ឲ្យតែយើងមានចិត្តជ្រះថ្លាក្នុងការបួស បាទ បួសក្នុងមួយយប់ក្តីក៏យើងបួសដែរ បាទ ឲ្យយើងថ្ងៃមួយថ្ងៃក្តី3ថ្ងៃក្តីមួយសប្តាហ៍ក្តី2សប្តាហ៍ក្តីឲ្យយើងប្រតិបត្តិឲ្យបានត្រឹមត្រូវ បាទ នេះមិនជាកត្តាសំខាន់តែយើងយកពេលយូរតែយើងប្រតិបត្តិអត់ត្រូវក៏មិនល្អដែរ បាទបាទ ហើយពុទ្ធលោកមានបន្ទូលទៀតថាការបួសមិនចាំបាច់ត្រូវជ្រើសពេលវេលាទេ
សំខាន់ពេលណាដែលចង់ធ្វើតែម្ដង ពេលណាដែលចង់ឲ្យយើងទៅនេទៅហ្មង បាទព្រោះអីលោកមានព្រោះពេលហ្នឹងហើយថានិស័យយើងមកដល់ហើយ បាទ តែបើយើងបង្អាក់តែបន្តិចនៅពេលហ្នឹងចិត្តយើងដូរ បាទ អញ្ចឹងបានការបួសអត់មានថាក្នុងភាសាយើងដួសអត់បួសបានទេលោកឈុនលីដឹងហើយ បាទ ខ្ញុំពីទួខ្ញុំស្មានថាអូទៅបួសក្នុងភាសាអត់បានទេតចក្រៅភាសាបើយើងបួសបានតការពិតតយើងទៅស្រាវជ្រាវមែនតើលោកគ្រូខេមរាបញ្យល់ពីអ្វីដែលជាពុទ្ធទូលរបស់ពុទ្ធក៏ដូចជាអ្វីដែលលោកពុទ្ធមានបែងចែងជាធម៌មកឬមួយក៏បែងជាច្បាប់មកអត់មានទេ បាទ បួសពេលណាក៏បានដែរបាទកុំថាឡើយនឹងភាសាជប់3ពេលណាកលតិសៈណាក៏បួសបានដែរបាទ និស័យបុណ្យដល់ បាទហើយគេអត់ឲ្យយើងទៅខាមទៀត បាទ